្នាអឺថ្ងៃនេះខ្ញុំនឹងធ្វើការបង្ហាញអំពីកុំព្យូទ័រអឺពីលកោតគឺ Mac Lenovo IdeaPad 320.11 IKB ហើយនឹង Lenovo IdeaPad 320.15 IKB គឺប្រដៅដូចគ្នាគ្រាន់តែ11.14 15 inch ហើយកុំព្យូទ័រនេះគឺផលិតនៅក្នុងឆ្នាំ2018ដែលមិនតាក់នៅស្អាតដែលបងប្អូនអាចមើលជាប្រភេទសិតតែ Grade A ស្អាតណាស់ហើយនិយាយខ្ញុំធ្វើការដោះខាងក្នុងឲ្យបងប្អូនមើលតើវានៅស្អាតដល់កម្រិតណាហើយអញ្ចឹងកុំព្យូទ័រនេះគឺមាន CPU i3 ជំនាន់ទី7 i3.7100U ជាលេខកូដ CPU របស់វា RAM របស់វា 4G ហើយ HDD របស់វា 1TB របស់វា 1TB ហើយសម្រាប់ machine នេះផងដែរគឺវាមានCD ROM ហើយអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បន្ថែម SSD គេអាចបន្ថែមបានតែយើងមាន CD ROM យើងអាចបដូរវាមកជា HDD ដើម្បីដាក់SSD ទៅក្នុងនឹងបានហើយ RAM របស់វាក៏យើងអាចថែមបានដែរវាមាន slot មួយនៅសល់ហើយយើងអាចថែមវា 4G ទៀតឬក៏យើងថែម 8G យើងអាចថែមបានហើយសម្រាប់ person ដែលអានេះគឺតម្លៃវាត្រឹមតែ250ដុល្លារទេហើយ i3 ចំនួនទី7រ៉ែម 4G ហាន់ទី 1TB ហើយឆ្នាំផលិតវាគឺឆ្នាំ2018អីមួយនេះគឺLenovo IdeaPad Dash 320.15 IKB CPU វាគឺ i5 ចំនួនទី7 RAM 4G HDD 1TB VGA Dash របស់វា 2G VGA Dash ប្រភេទ AMD 2G ហើយម៉ាស៊ីននេះគឺវាប្រហែលនឹង14អ៊ីនដែរគ្រាន់តែវាដឹកវាទំនធំជាងវាមាន CD ROM វាក៏អាចតាម SSD បានដែរហើយជាលក្ខណៈផ្សេងមួយទៀតគឺ14នេះវាជា CPU Core i5 ហើយវាមាន VGA ដាច់ 2G ទៀតតម្លៃវាត្រឹមតែ320ដុល្លារទេបងប្អូនហើយយើងអាចបន្ថែម SSD អាចបន្ថែម RAM បានទៀតហើយខ្ញុំមកនាងអរគ្នាទៅមើលផ្នែកខាងក្នុងរបស់ machine តើវានៅស្អាតដល់កម្រិតណានេះយើងមកចាប់ដើមមើលនៅផ្នែកខាងក្នុងរបស់ machineនេះយើងនៅស៊ីរូមរបស់វាចេញតែមកយើងនៅមើលផ្នែកខាងក្នុងរបស់ម៉ាស៊ីនតើវានៅស្អាតដល់កម្រិតណាអើយដោយសារនេះជាម៉ាស៊ីនស្រីឆ្នាំ2018អញ្ចឹងហើយវានៅថ្មីស្អាតដែរនេះបងប្អូននេះគឺជាកន្លែងអ្នកស៊ីរូមអញ្ចឹងដែលយើងចង់បន្ថែម HDD បន្ថែមអីគឺបន្ថែមបានហើយជានេះជា HDD មកតេមកតូស៊ីបាស៊ីនតែម្ដងហ្នឹងអានេះហើយគឺជា main board របស់វាបងប្អូនអាចមើលបានហើយចង់និយាយថាវានៅថ្មីស្អាតហើយសំធានាថាគឺកន្លែងនេះអត់មានជួសជុលទេអត់មានជួសជុលទេអត់មានលក់របស់ជួសជុលទេហើយយើងមានម៉ាស៊ីនជាច្រើនប្រភេទទៀតដែលបងប្អូនអាចមកទស្សនាបាន
ដែលអាចមកមើលបានឬបានមានច្រើនប្រភេទដែលស្អាតស្អាតតម្លៃសមរម្យហើយនឹងមានការធានាត្រឹមត្រូវអានេះឲ្យគាត់ទៅជាការបង្ហាញចំនួននៃពីលេខកូដទេយើងនឹងមានម៉ាស៊ីនច្រើនទៀតដែលសម្រាប់តាមរដូវកាលរបស់បងប្អូន